ជំរាបសួរក៏សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺមកតាមសន្យាខ្ញុំចេញជាមួយនឹងវីដេអូនៃការ review បង្ហាញអំពីកាមេរ៉ារបស់ OPPO A54 ជូនបងប្អូនទាំងអស់គ្នាមើលណាអធិស្ឋានមែនតើដោយសារតែវីដេអូនេះរៀងយូរបន្តិចតាមពិតខ្ញុំត្រូវចេញវីដេអូនេះបន្ទាប់ពីការ unboxing និង review OPPO A54 បន្តគ្នាហ្មងប៉ុន្តែដោយសារតែដឹងស្រាប់ហើយដោយសារតែយើងរវល់ជាមួយនឹងការចូលមកដល់របស់ OPPO A94 ណោះអញ្ចឹងហើយទៅខ្ញុំរៀងពជាពេលជាមួយនឹងការបង្ហាញកាមេរ៉ារបស់ OPPO A54 នេះអញ្ចឹងអធិស្ឋានទាំងអស់គ្នាណាអូខេឥឡូវយើងទៅធ្វើការមើលទាំងអស់គ្នាណាថាតើកាមេរ៉ារបស់ OPPO A54 មានលក្ខណៈពិសេសមិនហើយតើវាមាន function នៃការថតមួយខ្លះណាអូខេអរគុណច្រើនណាស់សម្រាប់ការរងចាំតោះយើងទៅមើលទាំងអស់គ្នាណាអូខេចានេះគឺជា OPPO A54 របស់យើងណាដែលបាន design មកជាមួយនឹងផ្ទៃបែប 3D ជាមួយនឹងថ្មធំ 5000 mAh និងកម្លាំងសាករហូតដល់ 18W ភ្ជាប់ជាមួយនឹង flash charge ណាអូខេ memory 128GB ក៏ដូចជាអេក្រង់ធំរហូតដល់ 6.51 inch ផងដែរនិងកាមេរ៉ាមុខ 16 megapixel ចានេះគឺជារូបភាពដែលបានថតដោយកាមេរ៉ា 16 megapixel ណាគឺជាកាមេរ៉ា selfie របស់យើងនឹងចាអញ្ចឹងសម្រាប់ OPPO A54 របស់យើងគឺមានរូបរាងស្អាតសមត្ថភាពខ្លាំងថ្មធំហើយជាមួយនឹងកម្លាំងសាករបស់វាក៏លឿនដែរណាចាអញ្ចឹងសម្រាប់ OPPO A54 ខ្ញុំបានធ្វើការ unboxing ហើយនឹង review នៅក្នុងវីដេអូមុនរួចហើយអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំអត់និយាយច្រើនទេគឺគ្រាន់តែរំលឹកខ្លះៗតែប៉ុណ្ណោះចាអញ្ចឹងឥឡូវយើងមកធ្វើការ test ជាមួយនឹងកាមេរ៉ារបស់ OPPO A54 វិញម្ដងណាចង់ដឹងថាកាមេរ៉ារបស់វាស្អាតប៉ុណ្ណាហើយមានអ្វីពិសេសអូខេចានេះគឺជាកាមេរ៉ារបស់ OPPO A54 ផ្ទាល់ណាអញ្ចឹងនៅពេលដែលបើកមកគឺវាមានអារម្មណ៍ថាវាត្រជាក់ភ្នែកខ្លាំងតែម្ដងជាមួយនឹងកាមេរ៉ាចេញមកគឺថ្លាខ្លាំងមែនតើណាចាអញ្ចឹងសម្រាប់បងប្អូនដែលចង់ធ្វើការកំណត់ឲ្យវាចេញផ្ទៃធំ full អេក្រង់ឬក៏ទូចបងប្អូនចុចយកត្រី3ខាងលើហ្នឹងណាដូចខ្ញុំចុចមិញហើយនឹងចុចយកទៅនេះអូខេចាអញ្ចឹងអាចដាក់ full screen បានហើយនៅកណ្ដាលសម្រាប់កំណត់ម៉ោងណាសម្រាប់កំណត់នាទីចង់បាន3សេកុងសម្រាប់យើង selfie ខ្លួនឯងអីចឹងទៅចាអូខេអញ្ចឹងសម្រាប់ការថត full screen គឺដាក់ចេញមកទៅចាក់ភ្នែកខ្លាំងតែម្ដងណាចានិយាយទៅកាមេរ៉ាវាស្អាតមែនតើអូខេឥឡូវយើងចូលមកមើលជាមួយនឹង portrait ណាអញ្ចឹងសម្រាប់កាមេរ៉ារបស់ OPPO A54 ក៏បានភ្ជាប់មកជាមួយ portrait ផងដែរហើយវាអាចកាត់ផ្ទៃព្រាលខាងក្រោយបានល្អខ្លាំងតែម្ដងណាកាត់ផ្ទៃខាងក្រោយឲ្យមើលទៅព្រាលស្អាតហើយរូបភាពរបស់យើងគឺលេចធ្លោចាហើយខ្ញុំបញ្ជាក់បងប្អូនបន្តិចណាសម្រាប់ portrait របស់វាគឺអាចថត background ព្រាលបានកាត់ផ្ទៃស្អាតប៉ុន្តែវាអត់មានជាមួយនឹង background សខ្មៅហើយរូបមនុស្ស color ទេចាអូខេហើយនឹងវាមាន function បន្ថែមទៀតនៅក្នុងពាក្យថា more ណាបងប្អូនចូលមកកាន់កាមេរ៉ាហើយអូសមកខាងចុងនឹងឃើញពាក្យថា more ចា function បន្ថែមរបស់វាមានដូចជា pano macro ក៏ដូចជា sticker slow motion ហើយនឹងអ្វីផ្សេងបន្ថែមទៀតចាអញ្ចឹងនេះគឺសម្រាប់ sticker ចាហើយខាងក្នុង sticker នេះគឺមាន sticker រូបស្អាតៗជាច្រើនសម្រាប់បងប្អូនចូលការជ្រើសរើសទៀតណាអូខេហើយយើងក៏អាចជ្រើសរើសបានតាមចំណង់ចំណូលចិត្តផងដែរចាអូខេហើយមួយទៀតសម្រាប់ការថតវីដេអូរបស់យើងនេះហ្នឹងហើយអញ្ចឹងសម្រាប់ការថតវីដេអូក៏ចេញមកភ្លឺច្បាស់ល្អខ្លាំងដែរណាប៉ុន្តែវាអត់ខុសពីទូរស័ព្ទទូទៅម៉ែនេះដោយសារតែវាជាកាមេរ៉ាថតវីដេអូបែបធម្មតាដែរទេប៉ុន្តែអាចមានព្រាលខាងក្រៅដូចគ្នាចាហើយនេះសម្រាប់ការថត night flare សម្រាប់ការថតពេលយប់ណាអញ្ចឹងជួយឲ្យការថតពេលយប់ផ្ដល់ពន្លឺបានច្បាស់បានស្អាតល្អហើយក៏អាចថត full screen ផងដែរអូខេអញ្ចឹងនេះគឺជា filter សម្រាប់យើងថតពេលយប់ណាដូចខ្ញុំចុចបង្ហាញsorry filter សម្រាប់យើងថតវីដេអូចាគឺមានច្រើនទម្រង់ដូចគ្នានេះ
ចាអញ្ចឹងបងប្អូនធ្វើការជ្រើសរើសតាមការស្រឡាញ់ការចូលចិត្តតែម្ដងអូខេអញ្ចឹង filter វាច្រើនគួរសមអញ្ចឹងបងប្អូនធ្វើការជ្រើសរើសបានចាហើយត្រង់នេះគឺសម្រាប់កំណត់ beauty ណាអញ្ចឹងសម្រាប់បងប្អូនថតកាមេរ៉ាមុខកាមេរ៉ាក្រោយគឺអាចកំណត់ AI beauty បានដើម្បីធ្វើឲ្យរូបភាពរបស់យើងកាន់តែស្អាតមុខរបស់យើងកាន់តែ smooth គ្មានមុនគ្មានស្នាមណាអូខេហើយខាងលើនេះបើបងប្អូនចុចឲ្យវាឡើងពលឺបែបនេះគឺគេហៅថា sensor AI នេះAI នេះពេលដែលបងប្អូនធ្វើការបើកទៅវានឹងសម្គាល់អូតូដូចថាបងប្អូនធ្វើការថតអក្សរថតអីអញ្ចឹងវាមាន load sensor វាកំណត់នៅលើនឹងតែម្ដងណាដូចជាខ្ញុំធ្លាប់បង្ហាញលើកមុនដែរជាមួយនឹង AI នឹងហើយវាអាចសម្គាល់បាននៅពេលដែលបងប្អូនថតជាមួយនឹងពលឺដែលកង់ខ្លាំងក៏វាចេញមកអត់ធ្វើឲ្យកង់រូបភាពយើងដែរនេះដូចជាខ្ញុំបានថតស្ដាប់ចានេះជារូបថតដែលខ្ញុំបានថតនៅក្នុង A54 របស់យើងចាហើយនេះជាកាមេរ៉ា selfie អូខេនិយាយទៅស្អាតមែនតើណាសម្រាប់